លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្របួនរោចខែមករាឆ្នាំជូតទោស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី4ខែធ្នូឆ្នាំ2020នេះឋានៈដឹកនាំវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យព្រះមហាធម្មាលង្ការោចន្ទសុជុនតែងតែយកចិត្តទុកដាក់ចំពោះបរិស្ថានជាចម្បងនៅក្នុងថ្ងៃនេះព្រះអង្គគ្រូបានបន្ថែមនៅសិលាចារឹកអប់រំល្អៗដើម្បីជាជំនះដឹងបន្ថែមដល់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដល់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលបានអញ្ជើញមកកាន់វត្តនេះក្នុងការធ្វើបុណ្យថ្វាយបង្គំពុទ្ធស្ថាននានាសិលាចារឹកអប់រំទាំងនោះរួមមានខំដើរទើបដល់ខំគិតទើបយល់ខំរកទើបមានខំរៀនទើបចេះខំដាំទើបដោះខំធ្វើទើបកើតនិងការហាត់ប្រាណជាប្រចាំសុខភាពរឹងមាំសមាធិជាប្រចាំសុខភាពផ្លូវចិត្តល្អសតិតម្កល់ជាប្រចាំការងារជោគជ័យជីវិតមានក្តីសុខព្រហ្មវិហារធម៌4យ៉ាងមេត្តាសេចក្តីបំណងចង់ឲ្យអ្នកដទៃមានសេចក្តីសុខចម្រើនដូចខ្លួនដែរករុណាសេចក្តីបំណងអាណិតអាសូរបារម្ភនៃការឈឺចាប់ទុក្ខវេទនាចំពោះជនទាំងពួងមុទិតាការត្រេកអរនៃសេចក្តីសុខចម្រើនអ្នកដតីមិនរើសមុខមិននិន្ទាឈ្នានេះឧបេខាការតាំងចិត្តជាកណ្ដាលមានទឹកចិត្តអំណត់មានអារម្មណ៍ស្ងប់ស្ងាត់និងមិនលំអៀងទៅខាងណាដោយឡែកនៅក្នុងថ្ងៃនេះមានពុទ្ធបរិស័ទដែលចេញមកពីខេត្តសៀមរាបខេត្តពោធិ៍សាត់និងស្រុកមង្គលបុរីបានចូលរួមត្រួតត្រងការសិក្សារៀនសូត្ររបស់សាមណសិស្សត្រួតត្រងចង្ហាន់ព្រះសង្ឃនិងត្រួតត្រងវិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកស៊ីម៉ង់ខ្សាច់និងថ្មព្រមទាំងសម្ភារៈផ្សេងផ្សេងទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាពុទ្ធបរិស័ទទាំងអស់គ្រប់រូបឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជនក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរចំពោះពុទ្ធបរិស័ទបានជួបប្រទះនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាឡាយសុខោបញ្ញសៈឧជយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ